chú thị phụng đón miền ấp thị bồn vì bà ha có phía khẳng thông bồn nây bà thị chụp bọn chân này sẽ đang thua cá lùm ảnh bồn mê nì nữ tì krong phụ tốc chủ tì bình nạng nghe ác các thiết rộng bọc bà thị chụp bọn bà này chiên được ngay ông kia cao bì mà xa lên thà chú thị phụng hình nằm nọ bán bọc mọt một chút có phía khẳng thông bồn đạch sở giá ở rộng bọc bà thị chụp bọn đói ai nhà thổ bán chùm rôn ai nẹ sọc ai xoá xoay ở rộng tì chùm rộng môn bê đề miền cửa thân nạc cả lại การปิดง่ายองคีจูติฟงบานจับตามสถานกนงดันตึกปาซิฟิกเพียงขังตะวงในประเทศญี่ปุ่นจังไงใบรอยสายสักกิโลเมตรเพียงขังการไอซานในเกาะมินนามิได้โตได้จีก็ได้สัญญาณมุ้ยได้บังการบานจีดดมบอนโอกินาวะนี้บอยุงตัวแต้มตีพเนงีอุตุนิยมระบบประเทศญี่ปุ่นจอลบอกบอกคลังระหดตัดดอลปีรอยห้าสักกิโลเมตรในขนงมือเมาហើយវាបានធ្វើដំណើរទៅទិសខាងលិចក្នុងល្បឿន30គីឡូម៉ែត្រនៅក្នុងមួយម៉ោងហើយត្រូវបានគេរំពឹងឃើញថានឹងគម្រាមកំហែងដល់កោះចាប់ពីល្ងាចថ្ងៃពុធដល់ថ្ងៃសុក្រយើងឃើញថាកោះមួយចំនួនដែលនៅដាច់ស្រយាលដែលមានប្រជាជនតែ 2-300 នាក់ប៉ុណ្ណោះប៉ុន្តែតំបន់ទាំងមូលមានប្រជាជនប្រហែលជា 1.4 លាននាក់ហើយដីគោកអូគីណាវ៉ាមានមូលដ្ឋានតពអាមេរិកភាគច្រើននៅក្នុងប្រទេសជប៉ុនទីភ្នាក់ងារអាកាសធាតុក៏បានរំពឹងថាព្យុះនេះនឹងមានកម្លាំងខ្លាំងចាប់ពីថ្ងៃពុធជាមួយនឹងខ្យល់បក់រហូតដល់270គីឡូម៉ែត្រនៅក្នុងមួយម៉ោងអង្គភាពអូគីណាវ៉ានៃភ្នាក់ងារអាកាសធាតុជាតិបាននិយាយថាខ្យល់បក់ខ្លាំងចាប់ពីថ្ងៃពុធអាចបណ្ដាលឲ្យផ្ទះមួយចំនួនដួលរលំបានភ្លៀងធ្លាក់ខ្លាំងនិងរលកខ្ពស់ខ្ពស់បក់បោកនៅក្នុងតំបន់នេះផងដែរទីភ្នាក់ងារនេះក៏បានបន្តទៀតថាសូមអនុវត្តការប្រុងប្រយ័ត្នឲ្យបានម៉ត់ចត់ចំពោះខ្យល់បក់ខ្លាំងចាត់វិធានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដូចជាការផ្លាស់ទីទៅអាគារខ្ពស់ខ្លាំងមុនពេលខ្យល់បក់ខ្លាំងចាប់ផ្ដើមហើយយើងឃើញថានៅក្នុងពេលបច្ចុប្បន្ននេះប្រទេសជប៉ុនកំពុងស្ថិតនៅក្នុងរដូវព្យុះទីហ្វុងហើយត្រូវបានវាយប្រហារដោយព្យុះបែបនេះប្រហែលជា20ដងទៅហើយនៅក្នុងមួយឆ្នាំមួយឆ្នាំដែលតែងតែមានភ្លៀងធ្លាក់ខ្លាំងដែលបណ្ដាលឲ្យមានការបាក់ដីនិងទឹកជំនន់ភ្លាមភ្លាមផងដែរឃើញថាស្ថានភាពនៅក្នុងពិភពលោករបស់យើងពេលបច្ចុប្បន្ននេះគឺកើតមានរឿងចម្លែកចម្លែកច្រើនមែនទែនបាទដែលយើងឃើញថានៅប្រទេសកូរ៉េខាងត្បូងត្រូវបានលិចទឹកដោយសារតែទឹកភ្លៀងបាទដោយសារតែភ្លៀងជន់លិចរហូតដល់លិចទីក្រុងសេអ៊ូលតែម្ដងដែលមិនធ្លាប់មានពីមុនមកហើយនៅក្នុងប្រទេសប៉ាគីស្ថានវិញរយៈពេល30ឆ្នាំទៅហើយមិនដែលមានរឿងរ៉ាវទឹកចំនួនបែបនេះទេតែនៅពេលនេះប៉ាគីស្ថានរងការខូចខាតយ៉ាងខ្លាំងដោយសារតែទឹកជំនន់នេះហើយចំណែកឯប្រទេសហ្វីលីពីនវិញក៏រងការខូចខាតដោយសារតែជំនន់ទឹកភ្លៀងនេះដែរហើយនៅក្នុងប្រទេសចិនក៏មានបញ្ហាពីទឹកជំនន់នេះដែរជាពិសេសយើងឃើញថាកាលពីម្សិលមិញនេះគឺយើងឃើញថានៅក្នុងប្រទេសថៃគឺមានបាតុភូតចម្លែកពពកឡើងខ្មៅក្រឹបតែម្ដងដែលធ្វើឲ្យអាញាធរក៏ដូចជាអតនិយមនៅក្នុងប្រទេសថៃបង្កើនការប្រុងប្រយ័ត្នទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសថៃបាទយើងឃើញថាមានបាតុភូតចម្លែកច្រើនណាស់នៅលើពិភពលោកយើងនេះនៅក្នុងពេលថ្មីៗនេះជាពិសេសនោះគឺទឹកជំនន់តែម្ដងដែលយើងឃើញថាបណ្ដាលប្រទេសមួយចំនួនមិនដែលមានទឹកជំនន់ពីមុនមកទេគឺរីងស្ងួតតែនៅក្នុងឆ្នាំនេះបែរជាមានបញ្ហាជន់លិចទៅវិញបាទនេះគឺជារឿងមួយដែលកើតឡើងសម្រាប់ពិភពលោករបស់យើងមានការប្រែប្រួលបានជួបព័ត៌មានដែលយើងខ្ញុំបានលើកឡើងក៏សូមបញ្ជាក់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិមត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Stand Up ក៏ដូចជា Page Stand Up News របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា